ពលរដ្ឋខ្មែរម្នាក់ទៀតដែលវិជ្ជមានជំងឺ COVID-19 រស់នៅសង្កាត់បឹងប្រឡិតខណ្ឌ7មករាបានស្លាប់នៅមន្ទីរពេទ្យរុស្ស៊ីពលរដ្ឋខ្មែរម្នាក់ទៀតដែលមានវិជ្ជមាន COVID-19 ហើយរស់នៅសង្កាត់បឹងប្រឡិតខណ្ឌ7មករារាជធានីភ្នំពេញបានស្លាប់នៅល្ងាចថ្ងៃទី31ខែមីនាឆ្នាំ2021នេះខណៈព្យាបាលនៅមន្ទីរពេទ្យរុស្ស៊ីនេះបើតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលដែលបណ្ដាញព័ត៌មានទៅទទួលបានអ្នកជំងឺ COVID-19 ដែលទទួលមរណភាពថ្មីទៀតនេះមានអាយុ56ឆ្នាំរស់នៅសង្កាត់បឹងប្រឡិតខណ្ឌ7មករារាជធានីភ្នំពេញរូបគេជាអ្នកមានវិជ្ជមានមេរោគ COVID-19 ទី3ដែលបានស្លាប់នៅថ្ងៃទី31ខែមីនាពីម្សិលមិញនេះក្រសួងសុខាភិបាលបានបញ្ជាក់ថានៅថ្ងៃទី27ខែមីនាឆ្នាំ2021ស្ត្រីខាងលើត្រូវបានរកឃើញថាវិជ្ជមាន COVID-19 ហើយស្ត្រីខាងលើត្រូវបានដោយសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនាថ្ងៃទី27ខែមីនាឆ្នាំ2021អ្នកជំងឺមានស្ថានភាពធ្ងន់ធ្ងរតាំងពីចូលសម្រាកដំបូងដែលតម្រូវឲ្យក្រុមគ្រូពេទ្យប្រើប្រាស់ម៉ាស៊ីនជំនួយដង្ហើមដើម្បីជួយសម្រួលរហូតដល់ថ្ងៃទី31ខែមីនាឆ្នាំ2021ទោះបីក្រុមគ្រូពេទ្យបានខិតខំយកចិត្តទុកដាក់ជួយសង្គ្រោះតាមបច្ចេកទេសយ៉ាងណាក៏ដោយក៏នៅតែមិនអាចជួយសង្គ្រោះអ្នកជំងឺបានហើយគាត់បានស្លាប់ដោយសារជំងឺ COVID-19 នៅថ្ងៃទី31ខែមីនាឆ្នាំ2021វេលាម៉ោង 4:50 នាទីរសៀលការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យស្ត្រីជនជាតិខ្មែរអាយុ56ឆ្នាំនេះបានស្លាប់ដោយសារវិបត្តិផ្លូវដង្ហើមធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងធ្ងន់ធ្ងរបណ្ដាលមកពីវីរុស COVID-19 ក្រសួងសុខាភិបាលសូមចូលរួមចំណែកសោកស្ដាយជាពន់ពេកនិងសូមចូលរួមមរណៈទុកយ៉ាងក្រៀមក្រំជាទីបំផុតជាមួយក្រុមគ្រួសារសព